កុំតូចចិត្តនឹងខ្លួនឯងកុំអៀនខ្មាស់ព្រោះมันមានអ្វីអ្វីដូចអ្នកដតីនោះគ្រាន់តែมันបានបៀតបៀនអ្នកណាអ្នកណាប៉ុណ្ណឹងក៏ថ្លៃថ្នូរណាស់ទៅហើយអ្វីដែលយើងត្រូវខ្មាស់គឺខ្មាស់ខ្លួនដែលខ្លួនយើងជាមនុស្សល្ងង់ដោយมันបានដឹងថាមានតែខ្លួនយើងទេដែលអាចជួយខ្លួនឯងបានព្រោះហេតុតែល្ងង់ទើបលះបង់ខ្លួនឯងហើយទៅសែបគប់ជាមួយនឹងអំពើបាបដែលជាសត្រូវនាំទុកមកឲ្យខ្លួនឯងវិញយើងត្រូវដឹងថាជីវិតគូក្រងចាប់ផ្ដើមដោយសេចក្តីស្រឡាញ់ស្ទើរលេបសូមកុំឲ្យបញ្ចប់ដោយការស្អប់ខ្ពើមគ្នាឡើយមុខតែបែកគ្នាទេមេត្តាគ្នាហើយជាមិត្តល្អនឹងគ្នាទៅមានភូមិព្រះអរិយៈជាទិសដៅពុទ្ធំធម្មំសង្ឃំសរណំកេជ្ឆាមិសេចក្តីសុខជាសិទ្ធិនៃមនុស្សគ្រប់គ្នាមិនថាអ្នកមានមិនថាអ្នកក្រទាសកម្មករឬក៏ជាចៅហ្វាយនាយនោះទេមិនវាសំបីតែមនុស្សពិការឬមានជំងឺព្រោះសេចក្តីសុខនេះនៅលើចិត្តដែលបានអប់រំចិត្តតាំងតន់តាំងសុខាវហង្សចិត្តដែលបានទូនមានបានអប់រំដោយល្អហើយរមែងចិត្តទីនាំមកនៅសេចក្តីសុខមានមនុស្សច្រើនណាស់ដែលប្រាថ្នាសុខហើយលះបង់ចិត្តខ្លួនឯងចោលទើបរកសុខពិតប្រាកដមិនឃើញនោះឡើយសេចក្តីល្អឈ្នះចិត្តទុរជនសេចក្តីអត់ធន់ឈ្នះចិត្តខ្លួនឯងកុំចេះតែចង់បានសេចក្តីល្អពីអ្នកដទៃត្រូវចង់បានពីខ្លួនឯងវិញតើឲ្យចិត្តរបស់យើងនឹងបានស្ងប់យ៉ាងដូចម្តេចទៅបើរវល់តែយកចិត្តទុកដាក់នឹងពាក្យសម្ដីរបស់អ្នកដទៃនោះក៏បីមានអារម្មណ៍ព្រះកម្មដ្ឋានមិនប្រឡាក់សើមដោយកង្វល់ដូចបាក់ទុំមិនសើមទៅដោយទឹករែកពេលព្រឹកទទួលសោសែងដូចនោះឯងអត់ធន់ធ្ងន់ចិត្តព្យាយាមលះបង់ហត់នឿយផ្លូវកាយឲ្យអត់ធន់ហត់នឹងអ្នករជនឲ្យធ្ងន់ចិត្តហត់នឹងសុចរិតឲ្យព្យាយាមហត់នឹងតាក់ទៀមឲ្យលះបង់យើងយល់ដឹងអំពីរាគៈតោសៈនិងមោហៈរាគៈកើតឡើងនៅក្នុងអារម្មណ៍ណាដំណោះស្រាយមិនមែនយកឲ្យបាននៅអារម្មណ៍នោះទេគឺត្រូវកំចាត់រាគៈក្នុងចិត្តខ្លួនឯងដូចជាអ្នកឈឺចង់ផឹកថ្នាំពឹសត្រូវព្យាបាលរោគមិនមែនត្រូវទៅផឹកថ្នាំពឹសនោះឡើយតោសៈកើតឡើងក្នុងអារម្មណ៍ណាដំណោះស្រាយត្រូវលុតតោសៈនោះឯងមិនមែនត្រូវទៅបន្ទោសចំពោះអារម្មណ៍នោះនោះទេតាមពិតអ្វីដែលយើងស្អប់នោះវាគ្រាន់តែជាស្រមោលនៃមីនៅក្នុងចិត្តយើងតែប៉ុណ្ណោះការទៅបន្ទោសចំពោះអារម្មណ៍វាដូចជាមនុស្សឈួតវងវែងវាតបស្រមោលខ្លួននឹងជញ្ជាំងភ្នំបែកដៃបែកជើងដល់នៅសេចក្តីទុក្ខដូច្នោះដែរចំណែកមោហៈធ្វើឲ្យលោភៈនិងទោសៈនឹងវងវែងទៅនៅក្នុងអារម្មណ៍នោះនោះបីសាច់នៅក្នុងចិត្តបិទបាំងការពិតសាងរឿងឲ្យជាអារម្មណ៍នាំឲ្យស្រឡាញ់នាំឲ្យស្អប់ជាពិសេសនាំឲ្យមានការប្រកាន់ខុសថារឿងរ៉ាវសត្វបុគ្គលដែលជាទីស្រឡាញ់ស្អប់គប់ទាស់នោះនោះមែនតែនទៅនៅក្នុងលោកនេះធ្វើល្អដើម្បីបានសេចក្តីល្អនោះឯងមិនមែនពាក្យសរសើរទេ
បើពិតជាស្រឡាញ់បុណ្យបារមីមែនកុំរំអួយឲ្យសោះពាក្យនិន្ទានេះនោះមិនស្មើ300លំពេងក្នុងមួយថ្ងៃទេស្ដាប់ព្រះសទ្ធមចម្រើនសទ្ធាស្ដាប់ពាក្យនិន្ទាចម្រើនបារមីវាជាការងាយណាស់ដែលនាំគ្នាធ្លាក់ចូលក្នុងអន្លង់នៃសេចក្តីស្រឡាញ់ប៉ុន្តែវាជាការលំបាកដែលនឹងត្រូវរស់នៅជាមួយគ្នាមនុស្សដែលមានសេចក្តីសុខមិនមែនថាគេចេះតែបាននូវអារម្មណ៍ល្អល្អឯងទៅនោះទេនេះមកអំពីអ្នកនោះឯងសិក្សាត្រូវតាមសេចក្តីពិតចំពោះអារម្មណ៍ចេះឲ្យអភ័យនិងចេះគិតរកចំណុចល្អដើម្បីសេចក្តីសុខស្ងប់នៅក្នុងចិត្តនឹងឯងមនុស្សដែលមានទុក្ខទៅប្រាថ្នាចង់បាននូវសេចក្តីសុខប៉ុន្តែដោយការជាប់ជំពាក់នឹងរបស់ដែលនាំឲ្យសុខយូរយូរទៅវាទៅជាព្រមឲ្យខ្លួនឯងមានទុក្ខព្រោះហេតុតែចង់បានរបស់ដែលខ្លួនឯងស្រឡាញ់ជាប់ជំពាក់នោះទៅវិញបានជាភ្លេចថាបំណងប្រាថ្នាគឺសេចក្តីសុខទេតើតាមពិតសេចក្តីសុខក្នុងជីវិតគឺមិនចាំបាច់មានអ្វីអ្វីជាខាងក្រៅច្រើននោះទេជាពិសេសគឺសេចក្តីសុខផ្លូវចិត្តចាំបាច់តែចំណេះដឹងនិងគុណធម៌ដែលត្រូវអប់រំចម្រើនតែប៉ុណ្ណោះសេចក្តីទុក្ខផ្លូវចិត្តទាំងអស់សុទ្ធតែអាចដោះស្រាយបានតាមផ្លូវព្រះធម៌ដោយមិនចាំបាច់បានអ្វីអ្វីតាមចំណងនោះឡើយដើម្បីជួយខ្លួនឯងដែលចេះតែក្តៅក្រហាយស្អប់អ្នកដទៃឲ្យបានសុខស្ងប់មុនពេលស្លាប់គឺត្រូវចេះសម្លឹងមើលសេចក្តីល្អរបស់គេខ្លះផងទោះតិចតួចក៏ដោយប្រៀបដូចទឹកយ៉ាងហោចណាស់ក៏បានមួយក្អឹកពីរក្អឹកបំបត្តិខះក៏ដែរកុំចេះតែចង់បានសេចក្តីល្អពីគេសពគ្រប់នោះយើងធ្វើឲ្យសម្បូរបែបនៅក្នុងខ្លួនឯងមិនទាំងបានផងបើយើងធ្វើឲ្យខ្លួនឯងបានមិនក៏មិនត្រាស់ដឹងទៅចាំបាច់នៅខឹងនៅការទុកនៅមានរាគៈនៅមានទោសៈនៅមានមោហៈធ្វើអ្វីសេចក្តីល្អដែលយើងមានខ្លះខ្លះនោះក៏ព្រោះហេតុព្រោះបច្ច័យនៃសេចក្តីល្អនោះមានត្រឹមប៉ុណ្ណឹងចំណែកអ្នកដតីវិញក៏ដូចគ្នាសុទ្ធតែមានហេតុមានផលជាបរមត្ថដោយពិតក្នុងបុគ្គលម្នាក់ម្នាក់ដូច្នេះបើយើងមានបញ្ញាទទួលអារម្មណ៍ជាការពិតបានយើងនឹងរស់នៅក្នុងពិភពនៃសេចក្តីស្ងប់អ្វីៗដែលយើងជួបប្រទះរាល់ថ្ងៃទាំងអារម្មណ៍ក្នុងគំនិតបើយើងមិនចេះគិតឲ្យបានសុខខ្លួនឯងទេយើងក៏រមែងកើតទុក្ខរាល់ថ្ងៃនឹងឯងយើងតែងស្វែងរករបស់ដែលមានតម្លៃថ្លៃថ្លៃខាងក្រៅខ្លួនតែបែរទៅជាឲ្យយើងកើតទុក្ខព្រោះការស្វែងរកចង់បាននោះទៅវិញប៉ុន្តែបើយើងស្វែងរកឃើញតម្លៃនៃជីវិតខ្លួនឯងនៅត្រង់ការឈ្នះសេចក្តីទុក្ខយើងមានតែរស់នៅដោយសេចក្តីស្ងប់ចិត្តជាមួយនឹងគ្រប់អារម្មណ៍នឹងឯងមនុស្សល្អនៅនឹងយើងនេះឯងព្រោះចិត្តល្អបើយើងមិនល្អហើយទៅទីណាជាមួយនឹងអ្នកណាក៏យើងមិនល្អនឹងឯងសេចក្តីល្អរបស់មនុស្សមិនមែននៅលើរូបរាងមុខមាត់នោះទេតាមពិតនៅលើទឹកចិត្តទេតើទឹកចិត្តគឺជាឈ្មោះនៃសទ្ធាជាឈ្មោះនៃសិលជាឈ្មោះនៃសត្តៈចាគៈនិងបញ្ញាសំខាន់ណាស់គុណធម៌ធ្វើឲ្យបានទៅជាមនុស្សសតេវោជាមនុស្សព្រមនិងជាមនុស្សដ៏ប្រសើរថ្នាក់ព្រះអរិយៈទៀតផងចំណែកសេចក្តីសុខសប្បាយមិនមែននៅត្រង់បានអ្វីអ្វីគ្រប់យ៉ាងដោយចិត្តយើងនោះទេប៉ុន្តែនៅត្រង់ការដែលបានជ្រាប
បានដឹងថាអវយវ័យមិនចេះតែបានតាមចិត្តចង់នោះឡើយយើងត្រូវតែបើកភ្នែកសម្លឹងមើលការពិតនៃជីវិតកុំចេះតែលេបថ្នាំឲ្យដេកលក់ដើម្បីបំភ្លេចរឿងនោះយើងចង់បំភ្លេចទុក្ខតែទុក្ខមិនបំភ្លេចយើងទេដើម្បីឈ្នះទុក្ខតាល់តែឃើញការពិតហើយលះបង់នៅចំណងក្នុងលោកីនៅក្នុងចិត្តខ្លួនឯងនឹងឯងមានរឿងច្រើនណាស់ដែលមនុស្សយើងត្រូវចំណាយជីវិតដ៏មានតម្លៃឲ្យអស់ទៅជាមួយនឹងរបស់ដែលអត់តម្លៃដូចជាកាមគុណបាបកម្មផ្សេងៗនិងសម្ដីមិនល្អរបស់អ្នកដទៃជាដើមដូច្នេះគួរក៏បីពុទ្ធបរិស័ទនឹងពិចារណាជីវិតជាមួយនឹងពធัวដែលអាចឲ្យបានសម្រេចនៅទីពឹងដ៏ពិតប្រាកដមិនប្រែប្រួលឃើញភ័យក្នុងសេចក្តីប្រមាទនៅពេលមានទុក្ខក្របសង្កត់មានភ័យគំរាមកំហែងរមែងស្លន់ស្លោញាប់ញ័រក្រៃលែងប៉ុន្តែនៅពេលសុខសប្បាយរីករាយជាមួយនឹងកាមគុណក៏រមែងដេកសោយសុខនេះឯងជាសេចក្តីប្រមាទរបស់ពុទ្ធជនល្ងង់ខ្លៅសេចក្តីស្រឡាញ់ពិតប្រាកដនៅក្នុងពុទ្ធសាសនាគឺសេចក្តីជ្រះថ្លានៅក្នុងចិត្តចិត្តមានមេត្តាករុណាប្រាថ្នាឲ្យអ្នកដទៃដែលយើងស្រឡាញ់នោះបានល្អមានសេចក្តីសុខក្នុងពធัวនិងរួចផុតចាកអំពីទុក្ខនៅក្នុងវដ្តសង្សារត្រូវប្រយ័ត្នណាទៀតនឹងសកម្មភាពនៃសេចក្តីស្រឡាញ់ខុសទំនងคล้ายទៅជាការបៀតเบียนទាំងខ្លួនឯងទាំងអ្នកដទៃដែលយើងស្រឡាញ់នឹងត្រូវមានការប្រយ័ត្នឲ្យមែនតែនទាំងអ្នកដែលស្រឡាញ់យើងដូចច្រើនទៀតរឿងរ៉ាវខ្លះចាត់ទុកថាមកពីក្រៅទៅចុះប៉ុន្តែកើតទុកផ្លូវចិត្តកុំបន្ទោសអ្នកដទៃកុំបន្ទោសមេឃកុំបន្ទោសដីយើងជាអ្នកល្ងង់ខ្លួនឯងទេអ្វីដែលចោះទុនតិចតែសម្រាប់ផលកំរៃមហិមាគឺពាក្យនិយាយដែលល្អទៀនក្ដៅរលាយក្រមួនចិត្តក្ដៅរលាយសុខបុគ្គលដែលគ្រាន់តែចេះចាំធัวរមែងចូលចិត្តយកឈ្នះអ្នកដតីសំបីតការសោធัวប៉ុន្តែចំណែកអ្នកដែលមានធัวវិញរមែងចូលចិត្តយកឈ្នះខ្លួនឯងឃើញសារៈខ្លឹមសារនៃជីវិតគឺសេចក្តីស្ងប់ពាក្យមួយគេថាទឹកខ្មុំផ្អែមភ្លៀមហើយបាត់ភ្លឹបទៅពាក្យពិតផ្អែមនៅពីរស់រងំព្រះពុទ្ធដីកាសង្ចាជាក្រមបីដកជួបជុំជាធម្មចេតដីមនុស្សយើងដើម្បីរក្សាជីវិតព្រមលះបង់ប្រាក់បណ្ណាបណ្ណាក៏ដោយឲ្យតែបាននៅរស់ប៉ុន្តែឥឡូវយើងបាននៅរស់ហើយពេលខ្លះបែរទៅជាកើតទុក្ខព្រោះចង់បានទ្រព្យសម្បត្តិឬចង់បាននេះចង់បាននោះទៅវិញខ្ជះខ្ជាយជីវិតឲ្យអស់ទៅឥតប្រយោជន៍មិនដឹងថាស្រឡាញ់ជីវិតខ្លួនឯងណាស់នោះដើម្បីអ្វីទេតើមនុស្សយើងចង់បានអ្វីឲ្យពិតប្រាកដគួរចម្រើនមរណានុស្សតិឲ្យបានរឿយរឿយបើយើងមានមរណានុស្សតិរឿយរឿយយើងនឹងរកសេចក្តីសុខបានងាយងាយព្រោះយើងបានឃើញតម្លៃនៃពេលវេលាដែលនៅសល់គ្រាន់តែភ្ញាក់ឡើងបានឃើញថ្ងៃថ្មីប៉ុណ្ណឹងយើងក៏មានសេចក្តីសុខទៅហើយដែលមិនបានស្លាប់ពីយប់មិញនៅមានថ្ងៃនេះសម្រាប់យើងធ្វើអ្វីដែលយើងចង់ធ្វើដែលជាអំពើមានប្រយោជន៍និងនៅបានឃើញមុខមនុស្សគ្រប់គ្នាប្រកបដោយមេត្តាចិត្ត
មិនមានស្អប់អ្នកណាអ្នកណាឡើយព្រោះយើងមានសេចក្តីសុខដោយការបានត្រឹមតែជីវិតមិនទាន់ស្លាប់ប៉ុណ្ណេះវាគ្រប់គ្រាន់ណាស់ទៅហើយអរគុណបុណ្យដែលបានឲ្យនៅមានជីវិតអរគុណជីវិតដែលបាននៅរស់ធ្វើបុណ្យបន្តទៀតជាមួយគ្នានេះដែរយើងឃើញមនុស្សទាំងឡាយដ៏ច្រើនត្រឡប់ទៅជារកសុខបានដោយលំបាកក្រៃលែងចេះតែត្រូវការនេះត្រូវការនោះនឹងមានកង្វល់ហួងហែងផ្សេងផ្សេងស្អប់គេស្អប់ឯងដូចអត់ចេះស្លាប់យ៉ាងនឹងឯងបាននៅរស់ហើយមិនគ្រប់គ្រាន់ទៀតនេះដោយសារការមិនមាននៅមរណានុស្សតិនឹងឯងក្នុងលោកនេះមិនមានឡើយនៅសេចក្តីសុខរហូតហើយក៏មិនមានសេចក្តីទុក្ខរហូតនោះដែរគឺមានតែការប្រែប្រួលប៉ុណ្ណោះដែលរហូតជានិច្ចពីមុនមកខ្ញុំតែងគិតថាបើមានគេស្រឡាញ់ទៅបានសុខហើយអស្ចារ្យក្នុងជីវិតទៀតផងឥឡូវខ្ញុំយល់ហើយត្រឹមតែស្រឡាញ់ខ្លួនឯងឲ្យបានល្អទៅក៏មានសេចក្តីសុខហើយដែលសំខាន់គឺទិសដៅមួយថ្ងៃមួយថ្ងៃកន្លងទៅអ្នកដែលធ្លាប់រាប់អានគ្នាខ្លះក៏ស្លាប់ខ្លះក៏ចាស់ជរាអ្វីៗត្រូវពេលវេលាលេបយកទៅអស់អ្នកមានទ្រព្យច្រើនក៏ដូចជាក្របើមិនចេះគ្រប់នោះទេទោះអ្នកមានឫទ្ធិអំណាចធំប៉ុណ្ណាទីបំផុតក៏មិនធំជាងមឈូសដែរដូច្នេះអ្វីជាប្រយោជន៍ដែលត្រូវធ្វើក៏បីធ្វើឲ្យបានលឿនលឿនទៅចំណែកអ្វីដែលត្រូវលះបង់ក៏ប្រញាប់លះបង់ឲ្យហើយទៅព្រោះលោកនេះមិនមែនជាស្រុកដែលយើងត្រូវនៅរហូតនោះទេលត់ភ្លើងដោយទឹករំលឹកធម្មជាតិលត់ក្រោតវិវាទដោយទឹកមេត្តាសន្តោសប្រណីអភ័យករុណាលត់ភ្លើងអោរាដោយការលះបង់កើតមកជាមនុស្សមិនថាមានឬក្រសុទ្ធតែមានទុក្ខផ្លូវកាយនិងទុក្ខផ្លូវចិត្តតាមបែបផ្សេងផ្សេងគ្នាទីបំផុតក៏ត្រូវស្លាប់ទៅតាមយថាកម្មរៀងរៀងខ្លួនដូច្នេះហើយទើបត្រូវបដិបត្តិធម៌អប់រំចិត្តឲ្យចេះនៅក្នុងការលះបង់រតនជីវិតដួងចិត្តនៃខមាខុសឆ្គងយ៉ាងណាខមាទោបីអវ័យបែកអវ័យបាត់ស្ងប់ចិត្តអឡ័យឧបនិស្ស័យសូមខ្សៃអាសវៈសុខស្ងប់ប្រសើរនៅលើយើងគិតរៀបចំជីវិតពិតលើយើងសាងលះការប្រកាន់លះការអួតអាងមានភ័ព្វសំណាងយើងសាងទាំងអស់រកសុខតាមផ្លូវចិត្តចប់បញ្ហាបញ្ញាគឺការយល់ដឹងអំពីជីវិតយល់អំពីការដូរផ្លាស់គ្រប់យ៉ាងព្រមលះបង់អ្វីៗតាមធម្មតាធម៌ប្រើប្រាស់ជីវិតសាងសេចក្តីសុខស្ងប់គ្រប់គ្រងចិត្តឲ្យស្ថិតនៅក្នុងសេចក្តីចម្រើនចិត្តធ្លាក់ទៅរកកាមគុណដោយទឹកដែលហូរធ្លាក់ទៅកាន់ទីទាបដូចនោះឯងចំណងក្នុងកាមគុណគឺជារោគផ្លូវចិត្តរោគវង្វេងមានការសម្គាល់ខុសក្នុងអារម្មណ៍ថាស្អាតថាឆ្ងាញ់ថាគួរឲ្យចង់សេពសោយនេះគឺជាអាការៈរោគរាគៈអ្វីដែលបោកបញ្ឆោតសត្វលោកយើងដោយយ៉ាងក្រៃលែងនោះគឺអ្វីដែលយើងហៅថាសេចក្តីសុខនឹងឯង
ដែលវាជាការមកសុខកំចាត់បងសេនាមីហើយថិតនៅប្រៀបដូចសូរិយោទ័យរស្មីរុងរឿងឯដោអាកាសមេឃស្រឡះអស់ងងឹតដូចនោះឯងសូមឲ្យរស្មីនៃពុទ្ធធម៌អតីកោចរភ្លឺល្អសាយសពបញ្ញាឃើញធម៌បវរមេតបបញ្ចប់សង្គ្រាមក្នុងនាមអ្នកឈ្នះត្រូវប្រយ័ត្នធម៌សូត្រល្អតែមាត់ធម៌ពិតប្រាកដមិនទុកក្នុងទូត្រូវទុកក្នុងចិត្តប្រព្រឹត្តកិត្តគូរស់ឆាប់ឬយូរបេះដូងមានធម៌មនុស្សដែលជាមិត្តដ៏ពិសេសសំខាន់សម្រាប់យើងគឺជាមនុស្សដែលដឹងចិត្តរបស់យើងយ៉ាងមានជម្រៅហើយតែងឲ្យអភ័យគឺការមិនមានភ័យដល់យើងជានិច្ចមិនថារឿងអ្វីអ្វីជាអ្វីនោះឡើយថ្ងៃនេះជាថ្ងៃរបស់យើងរីឯថ្ងៃស្អែកគឺមិនប្រកាសឡើយដូច្នេះត្រូវប្រើប្រាស់ថ្ងៃនេះឲ្យបានល្អត្រូវរៀនរស់នៅម្នាក់ឯងឲ្យបានស្ងប់ចិត្តត្រូវចេះលះបង់អ្វីអ្វីដែលមិនមែនជារបស់យើងហើយសម្លឹងសេចក្តីស្ងប់សេចក្តីសុខណាដែលកើតឡើងក្នុងចិត្តហើយនឹងស្ថិតនៅយឺនយូរកប់ជ្រៅនៅក្នុងសន្តានថែមទាំងជាសភាវៈផុសមកប្រកាសឲ្យកើតការរីករាយដល់ចិត្តទៀតនៅពេលដែលនឹករលឹកដល់សេចក្តីសុខនោះគឺជារបស់ទិព្វជារបស់ដ៏មានគុណតម្លៃប្រះចាក់ភ័យប្រះចាក់ទោសនិងមានលក្ខណៈផ្ទុយទាំងស្រុងអំពីសេចក្តីសុខនៅក្នុងកាមគុណកាមសុខដែលកន្លងទៅហើយមិនបានផុសមកប្រកាសឲ្យកើតការរីករាយដល់ចិត្តទៀតទេមានតែនាំមកនៅការអាឡោះអាល័យស្រណោះស្រណោកស្រងោតស្រងាត់តែប៉ុណ្ណោះប្រហែលដូច្នោះសេចក្តីសុខនៅក្នុងអំពើល្អទើបជាសេចក្តីសុខដែលប្រសើរជាសេចក្តីសុខដែលមិនលាយច្រឡំដោយពឹសជាសេចក្តីសុខដែលនាំឲ្យរីករាយនៅពេលដែលកំពុងតែធ្វើផងនាំឲ្យរីករាយសម្រាប់ថ្ងៃក្រោយនៅពេលដែលនឹករលឹកឃើញផងនឹងនាំឲ្យរីករាយក្នុងផលវិបាកទៀតផងជាពិសេសបានជាឧបនិស្ស័យនៃលោកុត្តរធម៌មានពេលខ្លះមនុស្សយើងកើតទុក្ខភ័យព្រួយព្រោះខ្លាចបាត់បង់នូវលាភសក្ការៈឬយសៈតាមពិតសម្បីតែជីវិតខ្លួនឯងក៏ការពារមិនបានផងប្រសិនបើត្រូវស្លាប់ថ្ងៃនេះតើថ្ងៃស្អែកលៀបនឹងយោះនឹងជារបស់យើងបានយ៉ាងដូចម្ដេចទៅមានពេលខ្លះនោះយើងភ័យខ្លាចលៀបយោះធ្លាក់ទៅជារបស់អ្នកដទៃរហូតដល់រកសេចក្តីសុខជាមួយនឹងលៀបយោះដែលកំពុងតែមាននេះមិនបានផងតាមពិតវាមិនមានលៀបយោះឯណាប្រសើរជាងការសុខចិត្តឡើយមនុស្សយើងសប្ដថ្ងៃចូលចិត្តធ្វើបន់ដែរចេះស្វែងរកបន់ទីនេះចេះស្វែងរកបន់ទីនោះតែមិនចូលចិត្តលះបាបចេះឲ្យទៀនតែមិនចេះរក្សាសិលធ្វើទៀនកាន់សិលតែមិនអប់រំចិត្តនៅត្រឡាញ់នៅស្អប់គ្នាក្កឹកក្កួតមានទៀនមានសិលអប់រំចិត្តបានតែនៅជាប់ទិដ្ឋិនៅក្នុងបញ្ញខន្ធតែយើងចង់បានអ្វីពីគ្នាបើគ្រប់គ្នាសុទ្ធតែជាអ្នកមានទុក្ខការអស់វត្តៈទៅបានអស់ទុក្ខទោះជាមនុស្ស
និងទេវតាទាំងអស់ស្រឡាញ់យើងក៏ដោយក៏យើងនៅតែប្រឹងប្រែងពេញទំហឹងដដែលដើម្បីជួយខ្លួនឯងគឺយើងសំខាន់សម្រាប់ខ្លួនឯងណាស់អត់មានអ្នកណាជំនួសបានឡើយដូច្នេះតើយើងចេះតែខំប្រឹងទៀមទារកអ្នកស្រឡាញ់យើងតាល់តែកើតទុក្ខឬយំសោកសៅធ្វើអ្វីទៅបើព្រះនិព្វានដែលជាព្រះបរមសុខនោះมันមានការដឹងរឿងស្រឡាញ់អ្វីនឹងផងមានពេលខ្លះយើងមានទំនោរដូចជាចង់ក្រនបើលើអ្នកដតីមិនចង់ចាញ់ប្រៀបគេចុះពេលដែលអ្នកដតីកំពុងតែខឹងក្រោតដាក់យើងស្អប់យើងនិយាយអាក្រក់បង្កាច់បង្ខូចថែមថយដូចម្ដេចក៏មិនយកក្រនបើត្រង់កន្លែងនឹងទៅព្រោះអ្នកដតីនោះកំពុងតែអន់ថយទៅដោយកិលេសស្រាប់ហើយយើងទៅខឹងក្រោតតបតឲ្យអន់ថយដោយតែគ្នាធ្វើអ្វីក្រែងយើងចង់ក្រនបើឬយ៉ាងណាត្រូវចាំថាកំហុសជារឿងអ្នកដតីការឲ្យអភ័យជារឿងរបស់យើងរក្សាចិត្តឲ្យសប្បាយសប្បាយស្ងប់ស្ងៀមប៉ាមកជាជាឱកាសនៃបញ្ញាធ្វើកិច្ចភាវនាអ្វីអ្វីសុទ្ធតែត្រូវប្រែប្រួលទើបមិនគប្បីជ្រួលច្របល់ចំពោះអារម្មណ៍ជាបច្ចុប្បន្ននេះឡើយលះបង់គ្រប់យ៉ាងមករស់នៅជាមួយនឹងការប្រែប្រួលយ៉ាងមានសេចក្តីសុខសេចក្តីទុក្ខមួយបែបរបស់មនុស្សយើងគឺត្រង់ដែលថាប្រាថ្នាឲ្យអ្នកដតីប្រព្រឹត្តតាមអ្វីដែលខ្លួនឯងគិតចង់ទាំងដែលខ្លួនឯងក៏មិនអាចប្រព្រឹត្តទៅបានតាមដែលអ្នកដតីគិតចង់នោះដែរដូច្នេះទើបមិនគួរបណ្ដោយគំនិតឲ្យគិតខុសនាំយកទុកក្តៅក្រហាយមកឲ្យខ្លួនឯងនោះឡើយតោះចិត្តថាគេឆាវឆាវឆាប់ខឹងប៉ុន្តែខ្លួនឯងនឹងដែលកំពុងតែខឹងបើយើងមិនខឹងទេតើមានអ្វីដែលត្រូវទាស់រឿងអ្វីដែលត្រូវចោលក៏ចោលទៅកុំឲ្យកើតទុកខ្វាយខ្វល់ច្រើនមិនជាប៉ុន្មានថ្ងៃប៉ុន្មានខែប៉ុន្មានឆ្នាំនោះឡើយយើងក៏ត្រូវចាស់ត្រូវឈឺត្រូវស្លាប់បាត់បង់ទៅហើយដោយគ្មានអ្នកណាមកការពារយើងបានទេហើយគេក៏មិនចាំបាច់ត្រូវការពារយើងធ្វើអ្វីទៀតដែរដូច្នេះនៅប៉ុន្មានថ្ងៃទៀតនេះយើងគួរចេះលះបង់ហើយចេះគិតជួយខ្លួនឯងរកសេចក្តីស្ងប់ចិត្តស្ងប់អាឡ័យជ្រកក្រោមម្លប់នៃព្រះធម៌ក្នុងដំណើរលាទៅរៀងរហូតមិនចាំបាច់ត្រូវជួបអ្វីទៀតនោះឡើយនៅក្នុងលោកនេះมันមានអ្វីដែលគួរឲ្យខ្លាចដោយអវិជ្ជាដែលបិទបាំងមិនឲ្យឃើញលោកតាមសេចក្តីពិតនេះឡើយជួយខ្លួនឯងទៅកេក្រែងដើរកន្លងស្អាតចិត្តផងកុំប៉ងស្អាតតែរូបកាយភ្លេចអ្វីបានកុំភ្លេចប្រាណកុំបានស្រាយបាបខ្ចាត់ខ្ចាយក្លឹមវិមុតផុតទុក្ខាថ្ងៃ15កើតខ្នាតខែផលគុណថ្ងៃយើងធ្វើបុណ្យនៅបាត់ដំបងសូមសិលលះបាបលះកាត់ចំណងនៅពៀនខ្ញុំពងបំណងប្រាថ្នាសមាធិស្ដាប់ធัวចិត្តល្អស្ងប់ស្ងាត់តណ្ហាត្រូវកាត់ស្ងប់ស្ងាត់កាមាកំណត់នាមរូបសត្វតួសង្ខារគ្មានអ្វីអត្តាសង្ខារសូន្យសោះ
យើងអាចបានអ្វីៗច្រើនច្រើនតាមដែលយើងគិតតែពីផលប្រយោជន៍ខ្លួនឯងប៉ុន្តែយើងមិនមានថ្ងៃបានចូលទៅអង្គុយក្នុងចិត្តរបស់អ្នកដទៃឡើយសតិដូចជាអ្នកយាមទ្វារដ៏ឆ្លាតស្គាល់មនុស្សល្អឬមិនល្អបានច្បាស់លាស់មិនចាំបាច់ពោលដល់អ្នកដែលមិនដឹងនោះឡើយនិយាយតែអំពីអ្នកដែលដឹងហើយថាអ្វីល្អអ្វីមិនល្អប៉ុន្តែសំខាន់គឺនៅត្រង់មានសតិឬអត់ព្រោះសតិមានការរលឹកជាលក្ខណៈមានការមិនវង្វេងជាកិច្ចមានការរក្សាជាអាការៈប្រកបនិងមានការសិក្សាចាំបានច្បាស់ត្រង់ត្រង់ប្រកបជាបតដ្ឋាននៅក្នុងលោកនេះមានអ្នកណាមកគាំទ្រយើងឲ្យមានជីវិតប្រសើរឡើងដោយជាការងារល្អដែលយើងព្យាយាមធ្វើរឿយៗនោះព្រះពុទ្ធអង្គទ្រង់បានសម្រេចក៏ព្រោះព្យាយាមក្នុងការងារដែរព្យាយាមឆ្លាតសែបគប់ល្អពិតមែនតែព្រះអាទិត្យមានកម្ដៅប៉ុន្តែរុក្ខជាតិបែរជាបានរស់យ៉ាងល្អដោយសារទ្រាំនឹងកម្ដៅថ្ងៃបានមនុស្សយើងត្រូវយល់អំពីធម្មតាធម៌ដូចជាពាក្យសម្ដីមិនល្អនឹងអំពើឆ្កាងឆ្កងរបស់អ្នកដតីឬចរិយាភិធិជាដាវនៃមច្ចរាជជាដើមទាំងអស់នេះបើយើងទទួលយកបានដោយបញ្ញានោះសេចក្តីសុខរមែងបានសម្រេចដោយល្អកុំភ្លេចគិតប្រៀបអ្វីអ្វីដែលមកដល់ជីវិតយើងឲ្យដូចជាកម្ដៅព្រះអាទិត្យត្រូវយល់ឡើងយល់ឡើងអំពីធម្មតាធម៌កុំឲ្យខ្លោចចិត្តអ្វីឡើយអ្នកខ្លះចូលមកដល់ជីវិតយើងឲ្យយើងបានប្រសើរដូចជារង្វាន់ព្រោះជាមនុស្សសំខាន់សម្រាប់ជីវិតអ្នកខ្លះចូលមកដាស់តឿនយើងដូចជាទេវទូតដែលឲ្យយើងខ្លាចអវិជ័យនរោព្រោះសត្វលោកប្រព្រឹត្តទៅតាមកម្មអ្នកខ្លះចូលមករំលឹកឲ្យយើងរឹតតែចេះស្រឡាញ់ខ្លួនឯងឡើងមានខ្លួនឯងជាទីពឹងព្រោះយើងមិនជាអិសរៈនៅលើការជួបជុំឡើយទីបំផុតលោកនេះបង្រៀនឲ្យយើងចេះលះបង់កុំស្អប់អ្នកណាអ្នកណាដោយគ្រាន់តែគេនោះមិនដូចយើងប៉ុណ្ណឹងបើយើងខឹងស្អប់អ្នកដទៃឈ្មោះថាយើងធ្វើត្រង់ដាក់ចិត្តខ្លួនឯងឲ្យតឹងណែនត្រូវសិក្សាព្រះធម៌ឲ្យទាល់តែយល់ថាលោកនេះមិនមែនសម្រាប់យើងហួងហែងចាត់ចែងចង់យ៉ាងនេះចង់យ៉ាងនោះឡើយគិតមើលមើលតើយើងអាចហួងហែងកុំឲ្យអ្នកណាស្លាប់បានដែរទេតើយើងពូកែប៉ុណ្ណាទៅចិត្តយើងគឺជាព្រះធម្មចេតិយមិនមែនជាធុងសំរាមទេដូច្នេះទើបត្រូវបោសសម្អាតជានិច្ចអំបោសគេលក់ថោកថោកប៉ុន្តែចាំបាច់ត្រូវមានគ្រប់ផ្ទះគ្រប់ទីកន្លែងដែលត្រូវបោសត្រូវសម្អាតនៅក្នុងសង្គមមនុស្សមានការងារគ្រប់បែបដែលចាំបាច់ត្រូវធ្វើហើយសតតែជាការងារមានតម្លៃសំបីតែការបោសសម្អាតផ្លូវឬជញ្ជូនសំរាមចំណែកការងារដែលថោកពិតពិតគឺទុច្ចរិតបៀតបៀនខ្លួនឯងទាំងបៀតបៀនអ្នកដទៃបៀតបៀនដល់សង្គមជាតិនិងព្រះសាសនាការបោសសម្អាតទីវត្តអារាមព្រះពុទ្ធចេតិយដោយសទ្ធាជ្រះថ្លាជាបុណ្យធំពិសេសបំផុតកិរិយាបោសសម្អាតសម្រាមគឺឧបកិលេសនៅក្នុងចិត្តរបស់ខ្លួនទើបជាវិសុទ្ធក្នុងព្រះពុទ្ធសាសនាត្រូវចាំថាចិត្តយើង
មិនមែនជាធុងសំរាមនោះទេក្នុងសង្ខារលោកនេះมันមានអ្វីដែលมันប្រែប្រួលនោះឡើយយើងត្រូវពិចារណាឲ្យយល់ព្រមខ្លួនឯងយើងមិនអាចមិនចាស់មិនអាចមិនឈឺមិនអាចមិនស្លាប់ប៉ុន្តែយើងអាចមិនកើតទុក្ខផ្លូវចិត្តបានដោយការកំណត់ដឹងសង្ខារជាមួយនឹងអ្នកដតីកុំជាប់ជំពាក់វៈវិនក៏កុំចាំបាច់ស្អប់កុំទាស់នឹងបំណងកុំប៉ងឆ្លោះកុំច្នៃកុំមើលងាយព្រោះសត្វលោកយើងប្រព្រឹត្តទៅតាមកម្មត្រូវរៀនរស់នៅឲ្យបានជាមួយនឹងធម្មតាធัวទៅមិនកើតទុកតាមផ្លូវចិត្តអ្វីដែលបទុសរាយចាក់ដោតដួងចិត្តយើងគឺមិនមែនជាអ្នកដតីដែលបែកពីយើងទៅនោះទេតែគឺជាខ្លួនឯងដែលមិនយល់ពីបញ្ហានេះតណ្ហារបស់សត្វលោកដូចជាមហាសមុទ្រគឺយើងមិនអាចយកអ្វីៗមកលុបសមុទ្រឲ្យពេញបានឡើយត្រូវយកឧបេខាអបមញ្ញាមកដោះស្រាយនៅតណ្ហារបស់អ្នកដតីនោះអមដោយមេត្តាករុណាជានិច្ចត្រូវយកសតិប្បដ្ឋានមកដោះស្រាយនៅតណ្ហាក្នុងចិត្តខ្លួនឯងត្រូវយល់ថាអ្វីៗទាំងអស់ក្នុងលោកនេះត្រឹមតែជាអារម្មណ៍របស់ទ្វាវិថីចិត្តប៉ុណ្ណោះឯងបើវិបស្សនាមិនចាប់ប្រកាន់នាមរូបដែលកំពុងប្រកបដូច្នេះក៏មិនចាំបាច់ប្រាថ្នានាមរូបដតីទៀតក្នុងអតីតឬអនាគតដែរការមិនចាប់ប្រកាន់ផ្ទុយគ្នាអំពីតណ្ហាគឺតណ្ហាត្រូវការអ្វីដតីដែលនាំឲ្យមានអវិជ្ជានិងទោមនស្សក្នុងជីវិតនៃសត្វលោកនឹងឯងចំណែកការមិនប្រកាន់វិញគឺព្រោះវិបស្សនាឃើញធัวជាបច្ចុប្បន្នមានលក្ខណៈស្មើគ្នានឹងធัวដតីដោយមិនចាំបាច់ត្រូវការធัวដតីទៀតឡើយសំបីធัวជាបច្ចុប្បន្នក៏ត្រូវលះបង់ដោយការមិនចាប់ប្រកាន់ទៀតផងតើបជាបដិបត្តិដ៏ជាទីសប្បាយគឺជារង្វាន់ដែលមនុស្សយើងគួរតែទទួលបានដោយយុត្តិធម៌ជាទីបំផុតព្រោះបញ្ញខន្ធក្នុងសង្សារទុក្ខมันមានអ្នកណាជាអ្នកសាងមកឡើយដូច្នេះមានរឿងអ្វីដែលយើងតវ៉ាមិនបាននោះព្រះធัวរំលឹកយើងឲ្យស្វែងរកសច្ចៈយុត្តិធម៌ឲ្យខ្លួនឯងឲ្យបានទាន់ពេលដែលមានព្រះធัวតាំងនៅនេះឯងខណោមាវោឧបច្ចគីអ្នកទាំងឡាយកុំឲ្យខណៈឃើញសច្ចធម៌នេះកន្លងទៅឡើយជាធម្មតាកម្មរមែងធ្វើកិច្ចឲ្យផលតាមកាលនិងទៅតាមកម្មនិយមគឺជាច្បាប់របស់កម្មនិងផលមិនមែនទៅតាមសាសនាឬទៅតាមការជឿនោះឡើយហើយត្រឹមត្រូវឲ្យផលមិនខុសបុគ្គលសម្បីតែព្រះសម្មាសម្ពុទ្ធសុកសុកទុកមកដល់គួរបំពេញបុណ្យឲ្យច្រើននិងអប់រំចិត្តឲ្យបានល្អមានការអ្វីៗត្រូវចេះពិចារណាកុំរំអួយបើទឹកលិចក្រោមផ្ទះត្រូវគិតថាក្រាន់បាលជាងភ្លើងឆេះផ្ទះត្រូវចេះអត់ធន់ឃើញភ័យក្នុងអកុសលកម្មដែលឲ្យវិបាកជាទុក្ខបានរស់នៅហើយត្រូវចេះរក្សាចិត្តឲ្យសុខកុំអៀតបៀនអ្នកដតីអ្នកណាធ្វើអ្វីអ្វីឬពលអ្វីមិនក៏បែកដាក់យើងត្រូវគិតថាល្អហើយព្រោះគេមិនបានសម្លាប់យើង
យើងរស់នៅមានឱកាសបានបំពេញបុណ្យកុសលបានធ្វើល្អបន្តទៅទៀតមនុស្សយើងជ្រើសរើសរបៀបស្លាប់ឲ្យខ្លួនឯងមិនបានទាំងដែលជ្រើសរើសកំណើតជាតិក្រោយដោយខ្លួនឯងក៏មិនបានដែរប៉ុន្តែលើនេះបានជាមនុស្សហើយយើងអាចរើសឲ្យខ្លួនឯងធ្វើជាមនុស្សល្អបានដោយការធ្វើល្អបន្តគ្នាការថែរក្សាចិត្តហាក់ដូចជាការងារតូចតាចមិនចាំបាច់សម្រាប់មនុស្សដូចច្រើនដែលយល់ឃើញដូច្នេះប៉ុន្តែតាមការពិតជាក់ស្ដែងគឺជាការងារដែលមានអានិសង្សធំធេងជាទីបំផុតព្រោះសុខឬទុក្ខនៅក្នុងជីវិតសត្វលោកទាំងអស់គឺសុទ្ធតែតាក់ទងនឹងចិត្តរបស់ខ្លួនឯងដោយច្រើនផងដែរយើងតែងគិតអំពីកំហុសរបស់អ្នកដទៃក្នុងសេចក្តីថាយ៉ាងនឹងខុសយ៉ាងដូច្នេះវិញទៅត្រឹមត្រូវប្រសិនបើគំនិតនេះមកជាការពិចារណាខ្លួនឯងវិញគឺត្រូវក្នុងព្រះពុទ្ធដីកាថាចូលពិចារណាខ្លួនឯងដាស់តឿនខ្លួនចោទខ្លួនដោយខ្លួនឯងយើងរវល់តែចាប់កំហុសរបស់អ្នកដទៃហាក់ដូចជាចង់ឲ្យអ្នកដទៃមានសេចក្តីចម្រើនប៉ុន្តែបានជាភ្លេចចំពោះខ្លួនឯងហាក់ដូចជាខ្លួនឯងសម្រេចហើយយ៉ាងដូចនោះឯងលោកនិយាយអំពីនិយាម5យ៉ាងទី1គឺបេជនិយាមជាទំនៀមឬបែបបទធម្មជាតិនៃពូជទី2អុតុនិយាមជាទំនៀមឬរបៀបរបបនៃរដូវកាលទី3គឺចិត្តនិយាមជាទំនៀមឬលំនាំនៃចិត្តដែលកើតបន្តទី4កម្មនិយាមជាទំនៀមឬច្បាប់កម្មដែលត្រូវឲ្យផលទី5គឺធម្មនិយាមជាទំនៀមនៃធัวទាំងឡាយដែលមិនទៀងឬទំនៀមរបស់ព្រះពោធិសត្វយាងចុះកាន់ព្រះគោជាដើមនៅក្នុងអធិកថាមហាបទានសូត្របិដកលេខ16ចំពោះលៀបយុសឋានៈមាសប្រាក់រូបរាងល្អស្អាតមានបានបាត់បង់មិនមានការសន្សំទៅជាតិមុខឡើយប៉ុន្តែចិត្តនិយាមជាធម្មជាតិសន្សំសន្តានសន្សំកម្មដូច្នេះទៅពោលថាសត្វលោកជាកម្មតាយាតព្រោះអវិជ្ជាជាមូលទើបយើងមានគំនិតប្រកាន់ដោយតណ្ហាថានោះជារបស់យើងតាំងពេលដែលយើងមានសេចក្តីប្រកាន់ថាលោកនេះជារបស់យើងគឺយើងពិតជារបស់នៅក្នុងលោកនេះមែនបានសេចក្តីថាត្រូវមានវត្តតុកជាបន្តទៅទៀតបលះបងនៅអវិជ្ជាបានដោយវិបស្សនានិងមគ្គញ្ញាណមិនមានគំនិតប្រកាន់ថាលោកនេះជារបស់យើងទេដូច្នេះយើងក៏មិនមែនជារបស់ក្នុងលោកនេះដែរលោកនេះគ្រាន់តែដូចជាផ្ទះសំណាក់ប៉ុណ្ណោះមិនសម្គាល់ខុសថាជារបស់យើងក៏មិនមានតូរមនុស្សអ្វីដែរនេះឯងជាដំណើរចិញ្ចាក់លោកគឺយើងមិនមែនជាទាស័កនៃលោកនេះឡើយរមែងរួចផុតចាកអំពីសេចក្តីទុក្ខទាំងពួងជីវិតគឺជាឆាកល្ខោនដែលមានអវិជ្ជាជាថៅកែរីឯអភិសង្ខារគឺកម្មជាអ្នករៀបចំសាច់រឿងចំណែកវិញ្ញាណនាមរូបគឺជាតួអង្គអ្នកសម្ដែងអ្នកសម្ដែងត្រូវបដូរផ្លាស់សាច់រឿងទៅតាមការចាត់ចែងរបស់កម្មម្ដងជាមនុស្សម្ដងជាទេវតាម្ដងណាជាយក្ស
វាគ្រាន់តែជាសាច់រឿងបញ្ញត្តិនៅក្នុងរោងល្ខោនតែប៉ុណ្ណោះដោយបរមត្ថរហូតមួយសង្សារវដ្តគឺជាសង្ខារធម៌សុទ្ធមិនមានអត្តាមនុស្សទេវតាអិនព្រំយមយៈអ្វីនោះឡើយរឿងរ៉ាវនៃជីវិតគ្រប់បែបគ្រប់យ៉ាងមានតែនៅក្នុងគំនិតដែលគិតដែលចាំប៉ុណ្ណឹងដូច្នេះទើបត្រូវសិក្សាបរមត្ថធម៌ដោយសតិវិបស្សនាកុំឲ្យវង្វេងប្រកាន់បញ្ញត្តិប្រកាន់រឿងថាជាយើងជាគេនោះឡើយអ្វីដែលសម្រាប់មនុស្សរាល់ថ្ងៃមិនមែនសត្វខ្លានោះទេតែគឺជាអ្វីដែលមនុស្សយើងស្រឡាញ់ណាស់នឹងឯងជាពិសេសខ្លាមានមាត់6ស៊ីអាហារ6ប្រភេទក្រពះធំជាងភពទាំង3នោះទៅទៀតការចែករំលែកធម្មៈគឺការចែកចាយផ្សព្វផ្សាយព្រះធម៌គឺជាការចែកនៅសេចក្តីសុខផ្ដល់នៅបញ្ញាបំណងប្រាថ្នាល្អនិងជាធម្មទានសាងកម្លាំងចិត្តតស៊ូយកឈ្នះនៅឧបសគ្គក្នុងដំណើរនៃផ្លូវជីវិតនេះចេះដាក់ចិត្តឲ្យបានសុខគ្រប់រឿងរឿងរ៉ាវទាំងអស់ជាអារម្មណ៍របស់មនោទ្វារវិថីចិត្តគឺដូចជាអារម្មណ៍នៅក្នុងការយល់សប្តិសត្វលោកកំពុងតែនិន្ទ្រីលង់លក់នៅក្នុងកិលេសលោកហៅថាកិលេសនិន្ទាក៏កំពុងតែយល់សប្តិឃើញមានអវ័យបានអវ័យគ្រប់រឿងនឹងឯងដរាបណានៅមិនទាន់ភ្ញាក់ដោយការចាក់ធ្លុះនៅសច្ចធម៌ទេដរាបនោះសត្វលោកយើងនៅតែលង់លក់ដោយការប្រកាន់ដោយការហួងហែងថាអវ័យៗជារបស់ខ្លួនឯងដោយមិនដឹងថាគ្រាន់តែជាសុបិនប៉ុណ្ណោះនៅពេលមានសេចក្តីទុក្ខផ្លូវចិត្តត្រូវដឹងថាព្រោះតណ្ហាជាបច្ច័យកុំច្រឡំថាមកពីរឿងនេះមកពីរឿងនោះឲ្យសោះតណ្ហាវាធ្វើឲ្យចិត្តអន្ទះអន្ទែងហាក់ដូចជាថាបើមិនបានអ្វីនឹងទេត្រូវដាច់ខ្យល់យ៉ាងនឹងឯងដល់ទៅខំប្រឹងបានមកវាថាមិនមែនអានឹងទេត្រូវចោលត្រូវស្អប់ត្រូវឆ្លោះអំពលទុកណាស់ដូច្នេះត្រូវអប់រំធម៌សន្តោសមានខន្តីមានមេត្តានិងត្រូវសិក្សាអំពីសច្ចធម៌នៅពេលដែលយើងជួបទុក្ខលំបាកចំណុចដែលសំខាន់គឺត្រូវចេះសាងកម្លាំងចិត្តឲ្យដល់ខ្លួនឯងដល់ពេលបានសុខស្រួលក៏យើងត្រូវចេះសាងទឹកចិត្តឲ្យដល់អ្នកដតីផងកិលេសដែលមាននៅក្នុងខ្លួនយើងសាងអ្នកដតីឲ្យយើងស្រឡាញ់ស្អប់គប់ទាស់បើយើងមិនដឹងខ្លួនទេយើងក៏មិនអាចដឹងការពិតនៅក្នុងលោកនេះបានដែរព្រោះតែមិនដឹងនៅសច្ចធម៌នឹងឯងទើបចេះតែចង់ឈ្នះអ្នកដតីតើឈ្នះអ្នកដតីដើម្បីអ្វីបើមិនអស់កិលេសខ្លួនឯងនោះទេអស់ពីរឿងមួយចូលដល់រឿងមួយទៀតនឹងជាអនេកជាតិក៏បីមានស្មារតីដឹងខ្លួនថាយើងមិនមែនជាធុងសំរាមទេកុំចេះតែសន្សំសេចក្តីសៅមងយកមកដាក់នៅក្នុងខ្លួនឲ្យសោះគឺយើងជាពោជនីយដ្ឋានសម្រាប់តម្កល់ព្រះរតនត្រ័យដូច្នេះគួរក៏បីសម្អាតនៅចិត្តថែរក្សាអស់កាលជានិច្ចរយអ្នកស្រឡាញ់ចាញ់ម្នាក់ភក្តីរយផ្អែមសម្ដីចាញ់នៃពាកម៉ែរយមិត្តណែនាំទឹកខ្មុំដួងខែ
ចាញ់ដួងចិត្តម៉ែថែកូនពេលឈឺម៉ែឪស្លាប់បាត់ស្ងាត់ដូចរាត្រីកូនធំពេញវ័យប្រឹងរកពន្លឺរស្មីជីវិតព្រះធម៌បំភ្លឺទេវតាដឹងឮកូនធ្វើបុណ្យជូនការបំពេញបុណ្យពិតប្រាកដមិនតាក់តងនឹងមុខមាត់ការសរសើរលើកតម្កើងគេឈ្មោះនោះទេព្រោះបុណ្យគឺជាគុណជាតិជំរះសេចក្តីសៅមងរបស់ចិត្តដូចជាលោភៈដែលប្រកបដោយអត្តានុទិដ្ឋិគិតឃើញតែពីខ្លួនឯងជាដើមនឹងដើម្បីបានជាប្រយោជន៍ដល់អ្នកដទៃដោយការបូជាគុណឬដោយការសង្គ្រោះជាដើមទីបំផុតបុណ្យជំរះនៅសេចក្តីប្រកាន់នៅក្នុងបញ្ចក្ខន្ធប្រកបតែចិត្តចេតសិករូបសូនតទេចាបុគ្គលទួខ្លួនម៉ាឡៃសួស្តីទឹកដីទល់ដែនមួយកុំច្រណែនពីរកុំអួតខ្លួនបីកុំចងពៀកុំនុំកុំគួន4គឺដឹងខ្លួនកុំពួនធ្វើបាបគ្រប់យ៉ាងចាប់ដើមអំពីខ្លួនឯងត្រូវចេះកោតក្រែងចេះក្រោកចេះក្រាបយល់ដឹងការពិតចិត្តមិនដណ្ដាបភ្លឺស្វាងដរាបអស់បាបអស់ទុក្ខ